Hello អ្នកគ្នាបាទខ្ញុំសេត FI អ្នកគ្នាហើយផងដែរគឺខ្ញុំសូមអភ័យទោសដល់អ្នកគ្នាខ្លាំងមែនតើជាមួយនឹងវីដេអូរបស់ខ្ញុំហើយចេញ challenge ខ្ញុំមុនហ្នឹងអ្នកគ្នាគឺវាមានបញ្ហាតិចតួចបានខ្ញុំរំសាយអាច challenge នឹងចោលអ្នកគ្នាហ្នឹងអ្នកគ្នាអាចមើលបានគឺចេញឈាមអ្នកគ្នាខ្ញុំអត់បានមើលទេពេលហ្នឹងខ្ញុំអត់បានដឹងសោះហ្មងអ្នកគ្នាអញ្ចឹងគឺខ្ញុំបានរំសាយអាច challenge នឹងចោលអ្នកគ្នាហើយក៏សូមអភ័យទោសដល់អ្នកគ្នាខ្លាំងមែនតើអ្នកគ្នាហើយវីដេអូនេះគឺខ្ញុំឲ្យអ្នកនេះលេង challenge មួយទៀតអ្នកគ្នាលេងឱកាស VIP ហើយចាំសប្តាហ៍ចំនួន1ផងដែរអ្នកគ្នាសង្ឃឹមអ្នកនេះនឹងលេងទាំងអស់គ្នាអ្នកគ្នាតែកុំឲ្យខាតពេលលើយើងចូលទៅកាន់វីដេអូរបស់យើងទៅវីដេអូយើងគឺខ្ញុំលោតពីកន្លែងនេះទៅអ្នកគ្នាអ្នកគ្នាអាចមើលបានហើយគឺអត់មានដាក់ skill អីទេអ្នកគ្នាគឺដាក់តែ skill គោលការណ៍មួយទេហើយអ្នកគ្នាអាច comment ក្រោមវីដេអូនោះបានអ្នកគ្នាហើយវីដេអូមានតែប៉ុណ្្នឹងឯងអ្នកគ្នាbye bye.